Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំណភាពកាលពីថ្ងៃអង្គារទី8ខែតុលាឆ្នាំ2019វេលាម៉ោង 10:30 នាទីកំឡុងជំនាញប៉ុស្តិ៍ទួលសង្កែមួយបើកការស្រាវជ្រាវបានចុះធ្វើការបង្ក្រាបជាក់ស្ដែងករណីជួញដូរដោយខុសច្បាប់នៅសារធាតុញៀននៅត្រង់ចំណុចផ្លូវរថភ្លើងក្រុម1ភូមិបាក់ទូកសង្កាត់ទួលសង្កែខណ្ឌរស្មីកែវក្នុងកិច្ចប្រិនបត្តិការកំឡុងនគរបាលប៉ុស្តិ៍បានធ្វើការឃាត់ខ្លួនជនសង្ស័យចំនួន3នាក់ក្នុងនោះមានស្ត្រី1នាក់ទី1ឈ្មោះមុំធីភេទស្រីអាយុ39ឆ្នាំជនជាតិខ្មែរមានទីលំនៅបន្ទប់ជួលក្រុម1ផ្លូវរថភ្លើងភូមិបាក់ទូកសង្កាត់ទួលសង្កែខណ្ឌរស្មីកែវមុខរបរមិនពិតប្រកបអ្នកជួញដូរនឹងករណីនេះករណីជួញដូរជាប់គុកហើយបាទបាទតែជួញដូរជាប់គុកហើយមានណាដោះបាននេះអរេរុញទៅពួកនឹងរុញទៅមកខ្ញុំគ្រប់ត្រួតបាទទាំងស្រីទាំងខុសអីទាំងអស់ទី2ឈ្មោះសៅរតសុគន្ធភេទប្រុសអាយុ21ឆ្នាំជនជាតិខ្មែរមានទីលំនៅបន្ទប់ជួលផ្លូវរថភ្លើងក្រុម1ភូមិបាក់ទូកសង្កាត់ទួលសង្កែខណ្ឌរស្មីកែវមុខរបរមិនពិតប្រកបជួញដូរដែរជាប់គុកហើយសិតពួកជាប់គុកហ្នឹងមានបណ្ដាដោះបានទេបាទតែជួញដូរជាប់គុកហើយទី3ឈ្មោះបានពិសិដ្ឋភេទប្រុសអាយុ30ឆ្នាំជនជាតិខ្មែរមានទីលំនៅសង្កាត់បឹងកក់1ខណ្ឌទូកកមុខរបរមិនពិតប្រកបជួញដូរដែរបាទវត្ថុតាងរួមមានថ្នាំក្រាមពណ៌សថ្លាចំនួន2កញ្ចប់ថង់តូចតូចបច្ចុប្បន្នកំឡុងជំនាញប៉ុស្តិ៍ខណ្ឌកំពង់តែកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តតាមនីតិវិធីបាទសិទ្ធិអ្នកជួញដូរឆ្នាំលោកអគ្គនាយកមើលក្មេងក្មេងហើយស្រីនោះប្រហែលជាអាយុ30ជាងឃើញទេបាទខ្លួនអនាគតអស់នឹងឲ្យជួញដូរយើងខូចប៉ុណ្ណឹងតែអ្នកជួញនោះវាខូចជាងយើងអ្នកជួញដូរទៀតអញ្ចឹងបើគ្មានការជួញដូរទេគឺគ្មានការទិញដែរបាទសូមកុំឲ្យមានតែម្ដងប៉ុន្តែដោយឡែកដូចបានជម្រាបបងប្អូនប្រិយមិត្តបាទកាលពីកន្លងខ្ញុំអ្នកនៅខណ្ឌសេកាបាទខ្ញុំនៅនោះហើយគ្រាន់តែគេរាយការណ៍មកថានៅម្ដុំអាទេសភ្លើងខ្សែផ្លូវអាទេសភ្លើងហ្នឹងម្ដុំពីទួលសកែទៅសាក់វត្តទួលសកែទៅលើនោះទៀតបាទបាទបាទឃើញថាបុគ្គលមួយចំនួនជាមន្ត្រីជាគេហៅថាជាសមត្ថកិច្ចណាជាអ្នកសារព័ត៌មានទៅយកលុយពីពួកគាត់ហ្នឹងហើយបាទប៉ុន្តែមួយទៀតគេប្រាប់ថាបើអ្នកថ្មីថ្មីមកដល់គេថាអឺមន្ថ្មីមកហើយមន្ថ្មីមកមន្ថ្មីមកដល់គេទៅដល់បាទហ៎ចាំចាំបាទគេដឹងបាទប៉ុន្តែបើមន្ហ្នឹងទៅអត់ស្រួលចេញរួចទេហ្នឹងហើយមានគេអ្នកបាត់គូតហ្នឹងហើយអឺហោឲ្យខ្ញុំទៅខ្ញុំអត់ហ៊ានដែរបាទបើសមត្ថកិច្ចគាត់ធ្វើអត់ដឹងអត់ឮហើយខ្ញុំទៅមិនកើតខ្ញុំមានតែបិចមានសភៅមានតមត់ហ្នឹងតែនិយាយមួយគាត់ចូលទៅគាត់បတ်គូតខែនេះទៅរត់ឯណាទៀតបើនៅលើតែផ្លែតែភ្លើងហ្នឹងបាទទៅមុខដាវសាមរៃនៅក្រោយបងខំពីរនាក់អីយ៉ាងទៅខ្ញុំរត់មិនរួចមិនតែវខ្ញុំអត់ហ៊ានលេខ្ញុំអត់ហ៊ានលេជាមួយបដងទៅដល់សមត្ថកិច្ចប៉ុស្តិ៍មូលដ្ឋានរដ្ឋបាលនោះអូខ្ញុំរវល់ដល់យប់នេះតើរវល់ទេតើរួចទេរវល់ឈួរថាលោកបំរើប្រជាពលរដ្ឋបើប្រជាពលរដ្ឋរស់នៅកន្លែងនឹងមានបញ្ហាសូមឲ្យលោកអស់លោកមកជួយសម្រួលមិនឲ្យចាំតែមានរឿងហើយចាប់យកទៅកោះរោមទេអត់ទេបាទភាកច្រើនតែអញ្ចឹងមកបាទភាកច្រើនតែអញ្ចឹងនៅឯខេត្តកំពង់ស្ពឺក៏យ៉ាងចាំមើលសហការីនៅខេត្តកំពង់ស្ពឺលោកគីរវុធបាទតាមដានឲ្យមែនទែនបាទអ្នកដែលមានគ្រឿងញៀននៅកន្លែងណាទៅថតឲ្យបានលួចថតប្រមាញ់ឲ្យបានទៅប្រាប់សមត្ថកិច្ចបើសមត្ថកិច្ចអត់ទៅអនុវត្តអត់ទៅប្រក្រតយើងយកមកផ្សាយព័ត៌មានយើងបានផ្សាយព័ត៌មានបានទេយើងមិនអាចទៅប្រក្រតបានទេបាទយើងទៅប្រក្រតខុសទៀតបាទខុសទី2បើយើងទៅគ្រោះថ្នាក់ទៀតបាទទី1គ្រោះថ្នាក់បាទបាទយើងអត់មានអាវុធអីទេមានតែកាមេរ៉ានឹងឲ្យបិចกระดาษប៉ុណ្ណឹងបាទព្រោះថាយើងទៅជាអ្នកសារព័ត៌មានមានអាវុធណាដាក់ខ្លួនបាទហេងសយនោះបាទពួកអស់នោះដឹងស្រាប់ហើយពួកញៀនឆ្នាំពួកអីហ្នឹងបាទអញ្ចឹងបានថាយើងទៅគ្រាន់តែថាយើងដឹងហើយគាត់រាយការណ៍ជូនសមត្ថកិច្ចទៅបាទក៏ប៉ុន្តែសមត្ថកិច្ចមួយចំនួនបាទកន្លែងខ្លះណាបាទបើថាទៅចុះទៅមកក្រាបគ្រឿងញៀន
ដល់ពេលទៅជួបកំពុងតែអ្នកគ្រឿងញៀនធ្វើសកម្មភាពណាបាទបើគ្មានអ្នកសាពលមានទៅចិត្តទេសូសូស៊ីដាច់ក៏ដោយដាច់ចាំដឹងពីដាច់ឡានតម្លៃឧទាហរណ៍ជីឡានអីសិនលេខស៊ី470ហើយឡានថ្លៃថ្លៃរៀងរវើយទៅណាបាទស៊ីហើយរៀងស៊ីហើយស៊ីហើយតែអីចឹងចឹងទៅបើអត់មានអ្នកសាពលមានទៅទេដឹងប៉ាត់ទៅគៀបយកហើយគៀបយកហើយ head call ចេះ head call ចុះបាទធំតា Highlander ក៏ $2,500 ដុល្លារនេះបាទ Highlander $2,500 ដុល្លារបាទដែលគាត់តែខត់ឡានទុកនេះបាទយកឡានមកវិញដោះស្រាយអត់មានជាប់អីសោះដោះស្រាយយកឡានបង់លុយ $2,500 ដុល្លារនឹងការគេចោតប្រកាន់នឹងគាត់តែចោតប្រកាន់ខុសច្រឡំបាទតែទៅយកនៅខាងណានៅខាងណានឹងនៅកំពង់ចាមអូខេត្តកំពង់ចាមបាទនៅ Highlander បាទអស់$2,500បាទបាទជំរាបអញ្ចឹងបាទឥឡូវប្រិយមិត្តយើងឈ្មោះស្រីភ័ស្បាទស្រីភ័ស្បានសួរសតុកហេស្រីភ័ស្ប្រហែលជានៅកោះរះហេចង់ខ្លះណងឲ្យប្រហែលជានៅបាទបាទសួរស្រីភ័ស្បាក់សោនឹងឈឹងមករះកោះរះអឺធានអំនឹកដល់ធានអំនឹកឥឡូវបានវិជាប្រវត្តិបានដោះរីរដ្ឋាភិបាលដោះស្រែគោលនយោបាយហើយបាទអញ្ចឹងរីរដ្ឋាភិបាលដោះស្រែគោលនយោបាយមិនសំស្របឥឡូវសំស្របជាប្រវត្តិលោកបានសប្បាយចិត្តហើយអញ្ចឹងលោកបានសប្បាយចិត្តដោះស្រែគោលនយោបាយរបស់រីរដ្ឋាភិបាលឥឡូវខ្ញុំសូមអបអរសាទរបាទសូមអបអរសាទរតែប៉ុណ្្នឹងឯងបាទអ្វីដែលជាប្រវត្តិបានប៉ុន្តែនឹកដល់ TNM ផងបាទខំតត្រងតត្រងជាមួយនឹងក្រុមការងារចុះទៅទាំងភពទាំងប្រឡាក់ឡានទាំងអីរកគិតគូខ្លះផងនឹកខ្លះផងទាំងឧបសគ្គពេលខ្លះខ្លាចសមត្ថកិច្ចរឿងភឺភឺឆ្អឹងខ្នងហ្នឹងបាទបាទប៉ុន្តែសមត្ថកិច្ចនៅទីនោះបាទទទួលស្វាគមន៍បាទហេយើងទៅទៅយកព័ត៌មានគាត់មិនថាអីទេបាទអរគុណណាស់បាទស្រុកលាវអែមបាទបាទពីស្រុកលាវអែមស្រុកលាវអែមបាទអរគុណមែនតើអរគុណទាំងអបាលស្រុកអរគុណទាំងអបាលរងស្រុកលាវអែមនិងអរគុណបាទអធិការស្រុកបាទនៅសមត្ថកិច្ចបាទបានសហការជាមួយអ្នកសាព័ត៌មាន TNM ដែលបានចុះទៅបានសម្ភាសជាមួយនឹងប្រជាពលរដ្ឋបាននៅភូមិកោះរះក្រមកាលពីរឿងវិវាទដីធ្លីមួយកន្លែងបាទបាទខាងក្រុមហ៊ុនអកេសនីគាត់បង្កើតជាកន្លែងទុកភ្លើងមួយបាទបាទត្រង់ទ្រីធំបាទត្រង់ទ្រីធំបង្កើតបាទកន្លែងនោះបើថាមើលទៅទីធ្លីនោះធំហ่ะអាចចូលអ្វីបានតាមអាចធ្វើប្រែកធ្វើអីតលេអីចូលទៅដល់កន្លែងទីតាំងដែលបង្កើតធម្មពលអកេសនីនៅភូមិកោះរះក្រមនោះបាទក៏ប៉ុន្តែរយៈកាលកន្លងមកបើប្រមុខរាជរដ្ឋាភិបាលក៏លោកបានចេញអនុក្រឹត្យហើយនឹងដោះស្រាយតាមគោលនយោបាយតាមនីតិវិធីដែលធ្វើទៅបាទបាទជូនប្រជាពលរដ្ឋបាទទោះបីទឹកភ្នែកទូសមោអីតិចតួចក៏ដោយខាតបងតិចតួចក៏ប៉ុន្តែរឿងជាតិវាធំបាទដោះស្រាយគោលនយោបាយបាទគិតប្រជាពលរដ្ឋបាទ